ព្រះអរហន្តលោកមានរត់លោកជ្រែកដីកាត់ក្រមសីមាហ្នឹងទៅក៏ក្រៅកម្មហើយឬព្រះអរហន្តមានរត់លោកហោះបានឆ្លងកាត់សីមាហ្នឹងនឹងក៏ក្រៅកម្មដែរយើងគេថាតិតោងតិតោងតានឹងពូវិខោវិដូចជាព្រះវិហារពីជឿនព្រះវិហារពីជឿននេះកាលណាបើប្រសង់លោកធ្វើសង្ឃកម្មខាងក្រោមមានភិក្ខុដើរទៅចិនខាងលើកន្លងឆ្លងកាត់សីមាក៏ក្រើកកម្មដែរហើយបើប្រសង់លោកធ្វើកម្មនៅចិនលើមានភិក្ខុឆ្លងកាត់ខាងក្រោមដែលប្រសង់កំពុងតែធ្វើកម្មក៏ក្រើកដែរកម្មហ្នឹងអត់ឡើងទេបើដូច្នោះតើតែប្រសង់កាលណាបើធ្វើកម្មខាងក្រោមបិទទ្វារខាងលើទ្វារពងអួតកុំឲ្យក្រែងមានភិក្ខុឆ្លងកាត់បើធ្វើកម្មខាងលើបាត់ទ្វារពួកខាងក្រោមកុំឲ្យភិក្ខុឆ្លងកាត់អានឹងសំជ្រាមចឹងអំពីសីមាសំញោមញាតជ្រាបទៅសីមាហ្នឹងកាពីតែពួកភិក្ខុទេតែសម្រាប់ក្រហមនិងសាមណេរអត់បានហាម5ទេដោយខ្ញុំករណីអាត្មាបានសម្ដែងប្រគិនឲ្យខាងដើមថាក្រហមសាមក្នុងសាមនឹងសាមណេរនៅក្នុងសីមាបានតែធ្វើម៉េចឲ្យអង្គុយដាច់ហត្ថបាសពិសងប៉ណ្ណឹងប្រស្នាដែលត្រូវសួរត្រូវដោះស្រាយបញ្ហាហ្នឹងដូចប៉ុណ្ណឹងលមមគ្រប់ក្រានហ្នឹងម្ចាស់សំណួរហ្នឹងឯណាញ៉ាំម្ចាស់សំណួរទេណាប៉ណ្ណឹងប៉ណ្ណឹងគ្រប់ក្រានហ្នឹងគ្រប់ក្រានហ្នឹងប៉ណ្ណឹងអាចបើនៅឆ្ងល់ចាំទៅសួរគ្នានៅឲ្យស្រុកយើងទៀតណាបងបើឱកាសពេលមិនកំណត់យ៉ាងណាអោព្រះអូនទាំងឡាយសាធុអតេគុណអនេកកម្មការជាពលពុទ្ធលោកអង្គព្រះមហាធម៌បិសាចហើយជាព្រះញាបងចាក់ពុទ្ធព្រះអង្គណាដែលបន្តអនុគុណពុទ្ធណាបានជួយមានទេវតាប្រទេសនឹងជួយយើងទាំងអស់ទៅតាមគ្រៀបតែគុណបណានេះចាប់ឲ្យពិភពគ្រប់ព្រះអង្គនេះយកតាមខ្លះនៅក្នុងយើងវិញ្ញាណបុរតែយើងរួមបាត់ពិបាកយល់ព្រះស្ដាប់ទៅដើម្បីមកបន្តយ៉ាងប្រទេសនេះសម្បត្តិប្រតាមចក្រយានទឹកជួយវិញក្រៅប្រទេសខ្លះទៅយើងតែណាខ្លះនៅចាំប្រទេសនេះក៏អង្គព្រះវេជ្ជៈអង្គតាមវិធីណាហ្នឹងចឹងយើងញោមនៅកណ្ដាលម្ចាស់ព្រះអង្គស្ដាប់បានហើយវិញណាសីមាធ្វើប្រណាសីមាកោតប្រណងហ្នឹងស្បកន្លែងហ្នឹងវិញណាមិនតកាន់ថាក្នុងឬក្រៅទេព្រោះប្រណាធ្វើប្រណាសីមាតាមនេះប្រណងកណ្ដាលណាហើយតកតងនឹងព្រះវិហារពីជាប់កណាព្រោះរៀនវិន័យជួនកាលលើមករៀនតាមព្រះដូចនេះគ្រប់គ្រប់ព្រះអង្គគ្រប់នេះប៉ុន្តែមកព្រោះជួនកាលស្ទាត់គ្នាខ្លះនឹងយកកាយកឫសធ្វើយកឫសធ្វើផ្សេងគ្នាខ្លះណាកណាយ៉ាងណាសូមព្រះអង្គជួយបញ្ជាក់ឲ្យច្បាស់
សង្កេតព្រះអង្គកណារឲ្យជួយញាតិញោមឲ្យបានយកដល់ទាំងអស់គ្នាសម្រាប់ព្រះសង្ឃព្រះពុទ្ធសាសនានៅព្រះវិជ្ជាកម្មវិជាណានឹងព្រះអង្គបានសិក្សាចេះដឹងច្រើនណាច្រើនកណារម្ល៉េះជួយចែកចម្លែកទៅក្នុងរបស់ដែរយើងធ្វើរបងទៅលើដីពេលយើងធ្វើរបងលើនេះអាចារ្យអញ្ចឹងបានសិទ្ធិម៉ាបញ្ចុះទៅលើដីក៏បាត់ទៅវិញអត្តពលបើប៉ុនក្រុមហ៊ុនដីដែលយើងបញ្ចុះហ្នឹងទៅទល់អាកាសប៉ុណ្ណាក៏បានហើយចុះទៅក្រោមរហូតផុតផែនដីទៅក្រោមរបស់យើងទាំងអស់មានន័យថាអីទេសិទ្ធិម៉ាប្រែថារបងប្រែថាព្រំដែនជំរៀងពីដើមក៏ជ្រៀងដែរថាអីអាខាត់ខណ្ឌសិទ្ធិម៉ាអីណាដែនយួនខ្មែរអីនោះអានឹងគឺសីមាគឺព្រំដែនព្រំបទលនឹងឯងហើយនិយាយឲ្យងាយបន្តិចទៅទៀតទៅដោយសារព្រះមហាវិមលធម្មបានលើកឡើងដើម្បីឲ្យយើងបានគិតថាសីមាវាមិនចាំបាច់ដល់ទៅព្រះវិហារហើយមែនទេទៅបើនិយាយពីសីមាមិនចាំបាច់ពហិស្លឹកទៅទៀតអតតេនោះក៏ធ្វើបានដែរបើនិយាយតាមព្រះវិន័យពីព្រោះមានសីមាបើនិយាយដោយសរុបមាន2ហៅថាពតធសីមាហើយនិងអពតធសីមាអពតធសីមាក្នុងនៃសីមាកម្មនឹងហៅថាវិសង្គាមវិសង្គាមប្រែថាស្រុកផ្សេងនៅពេលដែលយើងបានអនុញ្ញាតពីរដ្ឋពីស្ដេចថាដីនឹងបានប្រគេនមកខាងពុទ្ធសាសនាប្រគេនមកប្រសង់ទូវត្តទំហំឧទាហរណ៍មហតានឹងបានឯកភាពពីរដ្ឋាភិបាលឬក៏អាណាគ្រប់គ្រងដែនដីនឹងថាដីនឹងជាដីរបស់ពុទ្ធសាសនាដីនឹងហៅថាសីមា
សីមាអូតូម៉ាទិកសីមាមិនបាច់ទៅចោះហើយសីមាហ្នឹងប្រើបានទាំងអស់ប្រើបានបួសក៏បានឧបសម្បទាក៏បានកឋិនក៏បានអត់បានតែកិច្ចខ្លះខ្លះញាតិញោមសូវដឹងតែអាហ្នឹងប៉ុន្តែនិយាយពីកិច្ចធំធំធ្វើបានទាំងអស់ក៏ប៉ុន្តែវត្តពីដើមធំពេកដីខ្លះវត្តខ្លះដោយវត្តជាតិពុនរອບយោចហ្នឹងហើយដល់ទៅពេលវត្តដីធំពេកនៅក្នុងការធ្វើកម្មភិក្ខុសង្ឃត្រូវមកជុំគ្នាទាំងអស់ពិសេសគឺភិក្ខុត្រូវមកជុំគ្នាវាលែងតែភិក្ខុមានជំងឺបើមានជំងឺមកមិនកើតត្រូវនាំឆន្ទៈអីចឹងជួនកាលអឺកំពុងតែធ្វើកម្មអញ្ចឹងមានភិក្ខុសង្ឃដតីចូលមកនៅក្នុងរង្វង់ដីហ្នឹងកម្មដែលកំពុងធ្វើហ្នឹងវាខូចអញ្ចឹងបានព្រះអង្គអនុញ្ញាតសីមាមកជាន់ទៀតហៅថាពតៈសីមាពតៈសីមាគឺជាសីមាដែលឲ្យសង្ឃកំណត់ចងអឺទំហំមិនកំណត់តែអឺតូចបំផុតល្មមភិក្ខុ21អង្គគង់ធ្វើកម្មបានអីសីមានោះយកដើមឈើធ្វើសីមាក៏បានភិក្ខុសង្ឃនៅក្នុងព្រៃប៉ុន្តែកុំឲ្យទៅយកដើមឈើណាដែលអត់ខ្លឹមដើមឈើប្រហោងក្នុងមកឲ្យយកធ្វើទេជាងការយកភ្នំភ្នំនៅជុំវិញហ្នឹងកំណត់ថាអានឹងជាដែនសីមានេះមានប្រវត្តិតាក់ទងដូចជាបើវិខសង្ឃមកពីសវណ្ណភូមិមកបួសនៅស្រីលង្កាហ្នឹងខ្ញុំណែធ្លាប់អានដោយពេលនោះវាអត់មានសីមាអីលោកធ្វើជាឧតកុខេបសីមាឧតកុខេបសីមាគឺជាសីមាទឹកលោកឈរនៅក្នុងស្ទឹងសាច់ទឹកទៅដល់ណាកំណត់ដែនដីត្រឹមនឹងថាជាសីមាលោកបួសបានលោកធ្វើអីបាននិយាយរួមស្រួលឲ្យតែយើងរៀនស្រួលទេប៉ុន្តែมันរៀលពិបាកទៅជាអឺនិយាយរួមទៅធម៌ព្រះសម្មាសម្ពុទ្ធនឹងមិនធ្វើឲ្យយើងពិបាកអីញាតិញោមអាត្មាគ្រាន់តែពលិទ្ធមកបន្តិចថារាល់ធម៌វិន័យរបស់ពុទ្ធនឹងមានបញ្ញត្តិមានអនុញ្ញាតបញ្ញត្តិដើម្បីអីបញ្ញត្តិដើម្បីរារាំងអាសវៈធំធំដែលវាកើតឡើងកិលេសធំធំដែលវាកើតឡើងក៏ប៉ុន្តែកលែងខ្លះបើវាពាក់ព័ន្ធនឹងការរស់នៅព្រះអង្គអនុញ្ញាតវិញមើលប្រតិព្រះអង្គល្អជាងការយើងរៀនតែកលែងបញ្ញត្តិដល់តែយើងអត់រៀនអាកលែងអនុញ្ញាតតាំងផ្អើសខ្លាចអញ្ចេះខ្លាចអញ្ចោះនៅក្នុងធម៌ក៏ដោយនៅក្នុងព្រះវិន័យក៏ដោយនៅពេលដែលសិក្សាមែនទែនទៅអត់មានអារម្មណ៍ថាពិបាកធ្វើអីផងហើយនិយាយរួមទៅវានៅលើបញ្ញាដូចនៅវត្តខ្ញុំកណាថ្មអីអត់តាន់មានព្រះវិហារផងប៉ុន្តែមានសីមាអារងសង្កសីមួយនោះខ្ញុំណាស់បញ្ចុះសីមាហើយសីមាខ្ញុំណាស់មិនធ្វើតាមគេខ្ញុំណាស់ធ្វើសីមាទឹកយើងអត់ដាច់បញ្ចុះសីមាទឹកទេសីមាទឹកស្រួលជាទីបំផុតនៅក្នុងរណ្ដៅនឹងយើងអាចធ្វើជាឧតកុខេបសីមាឧតកុខេបសីមាយកទឹកទៅធ្វើជាសីមាឧទាហរណ៍ដៅនឹងចាក់ទឹកនៅពេលទៅចាក់សុទ្ធសោតញាត់បើសោតមិនតាន់ចប់ទឹកនឹងរីងធ្វើម្ដងទៀតបើសោតមិនចប់មិនតាន់រីងមានចាត់ទុកថាបានការទឹកនឹងរីងទៅណាទៅទៅប៉ុន្តែដែនប៉ុណ្ណឹងហៅថាសីមាប៉ុន្តែវាបាត់ណាដែលយើងអត់រៀនទៅយើងបាត់យើងនៅតែដុំថ្មរហូតអត់ថ្មអត់បានអ្នកខ្លះទៅលើករឿងឯណាណណាបានធ្វើថ្មនឹងវិញចេញចោះនឹងជាថាទៅប៉ុន្តែអានឹងសំបន្ថែមប៉ុណ្្នឹងទេប៉ុន្តែចំណុចឆ្លើយតបទៅសំណួររបស់សម្ដេចមិញហ្នឹងថាពហិប្រមាណជន់ក៏បានដែរចង់ធ្វើពហិ10ជន់ក៏បានដែរឲ្យតែគេអនុញ្ញាតពីព្រោះទីអាកាសហ្នឹងគឺជាព្រំដែនរបស់យើងនឹងឯងពីត្រឹមរបងដែលយើងបញ្ចុះនោះទៅលើរហូតដល់ណាក៏នៅតែរបស់យើងហើយដីហ្នឹងយើងជីកទៅក្រោមរហូតដល់ណាក៏នៅតែរបស់យើងមានអារស់រឿងឯងនៅក្នុងអំឡុកដីរបស់យើងហ្នឹងណាសូមប្រគេន
កណាសាធុសូមអនុមោទនាកណានឹងប្រកេនឈប់ឈុំណោអេយល់យល់នឹងប្រកេនកណានឹងប្រកេនទៅអស់ចងល់នឹងបាត់បញ្ចុះកណាមិញនេះព្រះអង្គព្រះវជ្របញ្ញោប្រកេននឹងចម្រើនពរជូនញាតិញោមថាបញ្ចុះយ៉ាងម៉េចក៏ដោយពហិ10ជាន់ក៏ដោយប៉ិនត្រូវបញ្ចុះនៅលើដីតាមប៉ិនកណាបញ្ចុះនៅលើដីហ្នឹងកណាមិនឆ្ងល់មិនសួរទេមែនទេប៉ិនឥឡូវបញ្ចុះនៅលើហ្នឹងហើយញោមញោមក៏មិនឆ្ងល់ដែរបញ្ចុះនៅលើដីហ្នឹងប៉ិនឥឡូវបញ្ចុះនៅលើហ្នឹងមិនបញ្ចុះនៅលើដីទេហ្នឹងហើយថ្មហ្នឹងយកដាក់លើហ្នឹងឆ្ងល់កណ្ដឹងឆ្ងល់អញ្ចឹងទេណាហ្នឹងហើយវាមិនឆ្ងល់បញ្ចុះនៅលើដីទេគឺបញ្ចុះដូចណាព្រះអង្គណាសួរមិញអីចុះមិនសម្ដេចងឿនឹងធ្វើណសីមាអាកាសអីកណារនឹងនៅស្ងៀមទៅហ្នឹងហើយឆ្ងល់នឹងឆ្ងល់ចង់សួរកន្លែងហ្នឹងទេបើបញ្ចុះលើដីបែបមិនសួរទេងឿនឹងមិនយល់មិននិយាយទេបើហេតុញោមញោមហែទៅព្រឹបអបិស័យហើយបញ្ចុះហើយហើយណាព្រឹបទៅសម្រាប់បាត់ទៅហើយប៉ុន្តែថ្ងៃហ្នឹងត្រូវបញ្ចុះឲ្យលើហ្នឹងមិនបញ្ចុះនៅលើដីហ្នឹងទេហ្នឹងហើយកណាអញ្ចឹងសុំប្រកេនលោកប្រមាយមលធំណាតិចទៀតសំបន្ថែមខាងក្រោយបន្តិចប្រមាញ់ទៅទួលទួលនេតិជាដកអ្នកដកបោះស្រាយបញ្ហាកម្មអត់បានទទួលព័ត៌មាននេះស្រស់ស្មោកបុកពឹបតែមកបើនៅក្មេងមិនអីទេបើដល់ចាស់ទៅគិតវាមិនទាន់នេះការគិតមិនទាន់នេះមិនជាកំហុសរបស់ខ្ញុំករណាអាត្មាភាពទីកំហុសមកពីចាស់បើគុំតែមានចាស់ក៏មិនអញ្ចឹងដែរបន្ថែមបន្តិចនេះក៏នៅចង់ជំរាបថាសីមានេះកាលណាប្រសង់លោកសន្តមត់ញាត់ទេសន្តមត់ចប់ហើយអនុភាពនៃសីមានឹងសន្តមត់ទីប្រពន្ធណាគឺឲ្យតែចប់គឺដាច់ស្រឹបកាត់បើដូចកាត់ផ្ដាច់ពីផែនដីហ្នឹងក្នុងសីមានឹងជម្រៅទៅក្រោមទៅទីបញ្ចប់ផែនដីតលផុតផែនដីទៅលើដល់ឋានភវៈព្រំអាស្រ័យហ្នឹងបានជាខាងដើមដែលបកស្រ័យថាសង្ឃកំពុងធ្វើកម្មមានភិក្ខុដែលមានរិទ្ធិលោកជ្រៃដីកាត់សីមាទៅវាក៏ក្រៅកម្មឬហោះរំលងសីមាទៅវាក៏ក្រៅកម្មយ៉ាងវិសីមាហ្នឹងតែបញ្ចុះឲ្យអត់ចេះអស់ទេមិនចេះបាត់មិនចេះពុកមិនចេះរលួយទេហេតុដល់ឲ្យអស់សីមាមានតែ2ទេឲ្យសីមាបាត់ទៅនឹងទី1គឺប្រសង់លោកសោដកសោដកចេញបានសីមានឹងអស់សុវត្ថិភាពទី2ទៅផែនដីឆេះបើភ្លើងបល័យកាប់ឆេះផែនដីនឹងបានសីមាអស់បើពុំដូច្នោះទេมันមានហេតុអីដែលមកធ្វើឲ្យសីមានឹងបាត់បង់សាបសូន្យទៅបានទេនឹងសំបន្ថែមសេចក្តីប៉ុណ្ណឹងខាងក្រោយសំអរប្រគុណនិងអរគុណកណាសាធុសូមអនុមោទនាបុណ្យសួរសម្ដេចព្រះដំបចរិយាបណ្ឌិតឈឹងមុនជាក្រោយគេ
ឥឡូវហ្នឹងបាហាថ្ងៃហ្នឹងទៅសូត្រសីមាឥលើហ្នឹងបានឲ្យអត់យួរថ្មទៅដាក់ឥលើហ្នឹងបានឲ្យអត់ណាហ្នឹងហើយសូមនិមន្តសាធុអរគុណសូមអរគុណព្រះអង្គព្រះអង្គព្រះអង្គបានចូលមកនៅដាក់ដូនដែលនឹងខ្លះតរឿងសីមានេះរឿងខ្លះវាស្មុគស្មាញរឿងកន្លែងខ្លះស្មុគស្មាញរឿងតាំងពីរបៀបនៃការធ្វើនោះកន្លែងខ្លះក៏ធ្វើដូចគ្នាដែរកន្លែងខ្លះក៏ធ្វើខុសគ្នាដែរតាំងពីរបៀបធ្វើឡើងក៏ប៉ុន្តែរឿងចិត្តតវិន័យយើងត្រូវយល់ឲ្យច្បាស់ថាធ្វើយ៉ាងម៉េចត្រូវហើយឯកភាពគ្នាក្នុងពេលធ្វើអត់អាចជាព្រះអង្គមួយក្រុមយល់ទៅថាអញ្ចឹងព្រះអង្គក្រុមទៀតយល់ទៅថាចុះបានទេតែឯកភាពគ្នានៅធ្វើក្នុងទីណាមួយទៅសមកម្មនោះសីមាកម្មនោះការដំណើរនឹងការឡើងថាមុននឹងឆ្លើយជំនួសសំដែងពុទ្ធលេខវិញបែរទៅនឹងនឹងការបកចង់បញ្ជាក់ពីចេតទេសឬការធ្វើខ្លះខ្លះព្រោះរឿងខ្លះយកមិនត្រូវសូម្បីតែសត្វឆ្មាសត្វកាយសត្វលេខានចូលពេលធ្វើសង្កកម្មនោះធ្វើចិត្តរួចទៅហើយស្រាប់តែត្រឡប់មកធ្វើខាងដើមវិញសាដើមវិញថាដាក់សង្កកម្មទៅហើយអត់ដឹងទេយកខុសមិនដែរមិនខុសទីប្រហែលមកតាមព្រំសែងបច្ចៈអមាញ់ទេហត្ថបាននេះសំដៅយកពីខុសសំមិនមែនសំដៅលើសាមណេរគ្រហស្ថឬសត្វដែលឆានទេអញ្ចឹងគាត់នឹងកដៅគាត់នឹងឆ្មារត់កាត់លើបលាំងនេះស្អាតតែសាមកធ្វើខាងដើមដាក់សង្កកម្មទៅហើយអានេះតែយើងយល់មួយច្បាស់ទៅថតអានឹងរឿងតាមួយទៅហើយមួយទៀតរឿងដែលវាខុសគ្នាខ្លះថាបច្ចន្តរាងបានត្រឹមត្រូវវាសັບសាច់ទាំងអស់សັບសាច់ដីសោតដកឲ្យសັບសាច់ទាំងអស់បើមិនបច្ចន្តរាងមិនត្រូវទេក្រែងសោតក្រែងដកមិនអស់អាមកក្រុមផ្សេងទៀតទៅយល់ថាអត់ទេតតសោតតាមដៅសោតតាមដៅបានត្រឹមត្រូវតាមពិតរឿងនេះវាអត់ប្រកាសតែយ៉ាងទេសោតបច្ចន្តរាងក៏បានសោតតាមដៅក៏បានសំខាន់យើងធ្វើឲ្យទៅតាមវិន័យការអាងថាបច្ចន្តរាងបានត្រឹមត្រូវទើបដកសពសាច់ដីក្រែងមានសីមាចាស់របស់ភិក្ខុមុនចុះកន្លែងបលាំងព្រះមិនដាល់ពីណាទៅសោតដកផងហ្នឹងមកជុំវិញហ្នឹងចង្ការ5ម៉ែត្រ4ជ្រុងចង្ការ7ម៉ែត្រ4ជ្រុងមិនដាល់ឃើញទៅជន់នៅលើព្រះទេពេលធ្វើសីមាហើយហ្នឹងបើសិនសីមាភិក្ខុមុននៅទៅហ្នឹងយ៉ាងម៉េចមិនជន់អត់សពទេមិនដកអត់អស់ទេអានេះហើយដូចជាហេតុផលថាមិនប្រកាសអញ្ចឹងទេ
គឺសំខាន់យើងធ្វើទៅតាមប្រវេណីយើងទី1យើងសូត្រដកសូត្រដកហើយសួរនិមិត្តសន្និមត់និមិត្តបន្ទាប់មកសន្និមត់សីមានៅចំកដាលហើយយើងទៅដករោងបោសុតចាស់ដកទៅហើយសន្និមត់រោងបោសុតថ្មីជាការស្រេចរឿងតាក់ទងសួរនិមិត្តហ្នឹងគឺសួរពីទិសបោមកទិសបោវិញបើមិនបានដល់ទិសដោបោវិញទេវាអត់និមិត្តអត់ជាប់គ្នាទេហ៎មួយទៀតថាចុះសោតបច្ចន្ទរាងហ្នឹងណែដៅជីកនៅខាងក្រៅឯនេះនៅចំរងស្បូវឯនេះដើម្បីសីមាហ្នឹងឲ្យវាជះទៅដល់លើនឹងដើម្បីប៉ុន្តែកន្លែងខ្លះនឹងលោកយកលោកធ្វើតែឧទាហរណ៍ថាពហិប្រមាណតែមួយជាន់លោកយកដុំថ្មនឹងដាក់នៅតាមជាងហើយលោកសូត្របច្ចន្ទរាងនៅក្នុងសាច់ពហិនឹងទៅដល់ពេលសូត្រចប់សន្និមត់និមិត្តរួចសួរនិមិត្តសន្និមត់រួចចងសីមារួចចងរងបោសរួចបានយកដុំថ្មមកដាក់នឹងដៅវិញសួរថាយ៉ាងម៉េចទៅនឹងអត់នឹងក៏វាអត់ខុសដែរវាងាយស្រួលដល់ការធ្វើសង្ឃកម្មពេលដែលយើងធ្វើសង្ឃកម្មយើងបិទទ្វារក្នុងព្រះវិហារក្នុងរោងបោសុតវិខុសដតីមិនអាចមករំខានបានទេតែបើសិនជាយើងនៅដៅនៅខាងក្រៅជញ្ជាំងនោះយើងធ្វើសីមាជន់ទាំងអអញ្ចឹងទៅសូត្រតាមដៅក្តីជន់តារាងក្តីពេញនឹងទាំងអស់ប៉ុន្តែពេលយើងធ្វើសង្ឃកម្មក្នុងព្រះវិហារមានភិក្ខុសង្ឃណាមួយលោកមកនិមន្តជុំវិញពហិនឹងអាចក៏ក្រើកដល់សង្ឃកម្មហើយនឹងបានគេយកដុំនិមិត្តនឹងយកទៅដាក់នឹងជាងហើយបានគេសូត្រខាងក្នុងឥឡូវធ្វើនៅខាងមុខបន្តិចនឹងធ្វើអញ្ចឹងនឹងធ្វើអញ្ចឹងយកដុំខ្មោនទៅដាក់នឹងជាងអែបជាងនឹងត្មងអត់ចាំបាច់ដាក់នឹងដៅដាក់នឹងជាងនឹងហើយសូត្រនៅក្នុងហ្នឹងតោតចង់សួរនិមិត្តចង់និមិត្តកំណត់ហើយបានសូត្រនៅសន្និមត់សីមាហើយបានសន្និមត់រួងបោសុតហើយចាំរឹកដុំថ្មនោះមកដាក់នឹងដៅវិញឬក៏ដុំថ្មយកទៅទុកឯណាផ្សេងយកទៅបោះក្នុងសមុទ្រឬទឹកកលេសួរថាតើសីមានឹងដាច់ឬអត់យកដុំថ្មនិមិត្តនឹងយកទៅបោះទឹកកលេក៏បានដែរសីមានឹងមិនដាច់ទេសីមានឹងអត់ដាច់ទេហេតុអីហេតុនាំឲ្យដាច់សីមាមានពីរយ៉ាងទី1ភិក្ខុសោដកសីមាទី2អស់អាយុកាលព្រះពុទ្ធសាសនាអញ្ចឹងយើងសិក្សាមើលតើហេតុហ្នឹងវាត្រូវនឹងរឿងហ្នឹងទេថាអត់ត្រូវទេអត់ត្រូវទេបានន័យថាសីមាហ្នឹងអត់ដាច់ទេសោដរួយហើយចងរួយហើយសពគ្រប់ហើយយកដុំថ្មទៅចោលវាថាវាជាឧទាហរណ៍มันមានដីកប់នៅលើអញ្ចឹងអត់មានដីកប់ឧទាហរណ៍អញ្ចឹងយកចេញទៅសីមានៅតែសីមាអត់ដាច់ផងយកទុកឲ្យក្រោមមកដុំនិមិត្តយកទុកក្រោមមកសូត្រចប់ហើយសីមានឹងអត់ដាច់ទេពួកភិក្ខុអត់បានសូត្រដកទៀតទេបល័យនឹងចប់ហើយហើយពុទ្ធសាសនានៅអាយុកាលទៅហេតុឲ្យនាំដាច់សីមាមានពីរខាងដើមមិញ
ភិក្ខុសោតសោតមួយនិងអាយុកាលព្រះពុទ្ធសាសនាមួយយកហេតុពីរយ៉ាងហ្នឹងអត់ចូលក្នុងរឿងហ្នឹងផងអញ្ចឹងដុំនិមិត្តហ្នឹងគេចំណាំមួយផ្លែតហ្នឹងសម្រាប់ចំណាំមួយផ្លែតហ្នឹងឯងតែប៉ុន្តែយើងកន្លងមកយើងកប់ទុកហ្នឹងទៅគ្រាន់តែជាគ្រឿងចំណាំតតមុខអីទៀតទៅក្រែងលោថ្ងៃក្រោយធ្វើសីមាដកអីឬក៏បញ្ចុះសីមាអីថ្មីទៀតក៏ស្រួលមើលធួលចំណាំអញ្ចឹងទៅប៉ុន្តែរឿងដែលថាយកសោតចាប់ហើយសន្តិមត់ចាប់ហើយយកដុំថ្មទៅចោលនៅកន្លែងមួយផ្សេងក្នុងទឹកសមុទ្រទឹកទន្លេក្នុងព្រៃថ្មសានឲ្យថាដាច់សីមាមិនដាច់ទេមិនដាច់ទេអានឹងយល់ទៅនឹងសិតតែរឿងដែលផ្លែកផ្លែកដែលយើងជួនកាលអត់ដែលបានដឹងបានឮចំណុចនឹងទេប៉ុន្តែរឿងដែលធ្វើខាងលើនោះធ្វើខាងលើនោះធ្វើបានសំណាច់ជាអម្ចាស់ព្រោះអ្នកពហិនេះជាប់ពីដីទៅពហិនឹងជាប់ពីដីទៅជាប់ពីផែនដីទៅអញ្ចឹងយើងធ្វើបានយើងធ្វើសីមាខាងលើនឹងទៅហ្នឹងបើអញ្ចឹងសីមានឹងនៅលើហ្នឹងទៅជាប់នៅលើហ្នឹងអញ្ចឹងបានសេចក្តីថាមិនបាច់ធ្វើក្រោមក៏បានដែរហើយបើចង់ធ្វើឲ្យក្រោមឲ្យដល់ខាងលើផងមកធ្វើកន្លែងរងស្បូវជិញដៅនៅដាក់ដុំនិមិត្តហ្នឹងមិនបាច់ជិញដៅក៏បានដែរគ្រាន់ដាក់ដុំនិមិត្តឲ្យចំរងស្បូវទៅហើយយើងសន្និមត់សីមាទៅអាហ្នឹងសីមាទៅទាំងអស់ទៅគ្រប់ជាន់ទៅគ្រប់ជាន់ណាអាហ្នឹងនៅក្នុងសីមាកម្មកថាដែលសម្ដេចហួតតាលោកដកចេញពីបត្រៃបៃដកមកថាអញ្ចឹងនិយាយថាអញ្ចឹងអញ្ចឹងសរុបមកអត់ឆ្ងល់ទេថានោះធ្វើជាន់លើបោះនោះក៏អត់ជាការអីដែរអត់ជាខុសទេវិន័យនោះព្រោះវាជាប់ពហិនឹងជាប់ផែនដីពីក្រមទៅពីក្រមទៅហ្នឹងអញ្ចឹងយើងធ្វើឲ្យនឹងទៅពួកខាងក្រោមក្រែងថាលំបាកយ៉ាងណាយ៉ាងណាអីវាយវ៉ាន់ពេញពិបាកអីចឹងទៅអញ្ចឹងយើងធ្វើនៅខាងលើទៅនឹងខ្លីប៉ុណ្ណឹងសម្ដេចយមចាស់សុំឲ្យមុនជ្រាបណាអរគុណកណាសាធុអនុមោទនីនឹងចិត្តបានធ្វើឡូវឲ្យញោមព្រោះអញ្ចឹងបច្ចៈដោយខ្លីថាអាចយកដុំថ្មនេះទៅដាក់នៅខាងលើបានហើយងានឹងបញ្ចុះនៅខាងលើណាតោះចង់ឲ្យព្រះអង្គវគ្គចរបញ្ញោបន្តិចទៀតចុះណាឲ្យវាមុំតាន់ថែមតិចទៀតហ្នឹងហើយណាថ្មហ្នឹងយើងត្រូវយកដាក់ខាងលើហើយណាហ្នឹងមកជួយឲ្យវាតល់ហើយក៏ឲ្យវាមុំតំតិចថាយើងដាក់ខាងលើហើយបន្ទាប់មកញាតិញោមនឹងហែដុំនិមិត្តនេះទៅលើអភិសេកឲ្យបញ្ចុះហើយណបើមានព្រះអង្គណាចំងល់អីសួរនឹងហើយណាអញ្ចឹងសុំបញ្ជាក់បន្តិចទៀតមើលសាមិញអត់ដឹងដុំសីមាហ្នឹងដាក់ឲ្យលើបើដឹងដាក់លើអត់និយាយបណ្ណាធ្លាប់សិក្សានិយាយពីសីមាកំរើកបានក្រានថាព្រះអង្គគ្រូជាអ្នកដឹកនាំធ្វើក៏ចេញពីកន្លែងធោវិន័យដែរប្រហែលជាអាចច្បាស់លាស់ហើយបានធ្វើនឹងដោយសារ
ពហិរពីដើមបើយើងសិក្សាមើលច្រើនតែធ្វើពីឈើអញ្ចឹងរោងអពោសិតដែរដូច្នេះអញ្ចឹងរោងអពោសិតហ្នឹងវាអត់មមទេធ្វើពីឈើហ្នឹងវាមិនអាចមានជាន់លើសម្រាប់ដាក់អញ្ចឹងឯងអញ្ចឹងបានខ្ញុំណាស់និយាយហ្នឹងនិយាយតាមវិន័យអារឿងពហិរឈើបន្តរឿងថ្មអញ្ចឹងខ្ញុំណាស់ចេះដែរនឹងឲ្យលោកសិក្សាមើលទៅថានឹងវាជន់នឹងវាជាប់ដីទៅសិតថ្មសិតអីអញ្ចឹងដែរដូចដាក់លើដីដែរសរុបមកអត់ចេះញាតញោមឆ្លើយយករួចខ្លួនខ្លះហើយឡើយហ្នឹងហ្នឹងហើយមិនអីទេនឹងគេបានកណាសួរអីហើយព្រោះគេដាក់ឈ្មោះកណាហ្នឹងអធិបតីដឹកនាំធ្វើសីមាហ្នឹងគេណាសម្ដេចព្រះដំមនីជាសំអាងនៅទេបន្ទប់សមានកិច្ចទៅបាត់ហើយអត់ឲ្យចាំមុនទៅធ្វើអត់អត់អីចាំមុនលោកទៅប្រហែលជាក៏មិនជួយឆ្លើយដែរព្រោះបានជាងស្ដាប់កណាហើយថាអាម៉េចទៅសម្ដេចព្រះពុទ្ធជ័យមុនីក៏នឹងធ្វើសីមាអាកាសយ៉ាងម៉េចដែរហ្នឹងហើយសួរកណាអញ្ចឹងណាថាអត់អីចាំកណាសួរបន្តអឺធាតពិតពាក្យថាសីមាអាកាសហ្នឹងថ្មវាអត់ប៉ះដីបើនេះវាប៉ះអញ្ចឹងកណាមិនដឹងដែរនៅលើហ្នឹងហើយញាតញោមព្រះអង្គវជ្របញ្ញោមិនជួយឆ្លើយកន្លែងហ្នឹងមកវិលោកឆ្លើយមុនដំបូងលោកសំអាងថាគឺគេត្រូវធ្វើនៅលើដីលោកតាំងពីមុនមកអត់តាន់ឡើងមើលវិហារហ្នឹងឯងអូស្រេចកណាហ្នឹងឡើងទៅមើលហើយណាឡើងទៅមើលហើយពីម្សិលមិញហ្នឹងឆ្លៀតទេកណាទៅមើលរំដៅសីមាមកគេជីកយ៉ាងម៉េចឯងទៅវាអត់ឃើញអត់អីទាំងអស់អញ្ចឹងញាតញោមសួរដឹងថាភិក្ខុមួយអង្គហ្នឹងធ្លាប់ដើរធ្វើសីមាច្រើនសួរយីណាដឹកគុណចុះសីមាហ្នឹងដេញគេបញ្ចុះនៅខាងលើហ្នឹងឬក៏ទៅដាក់ដុំថ្មនៅឯក្រោមថាឈប់សិនញោមចាំមើលសិនចាំស្អែកហ្នឹងហើយណាប៉ុន្តែបើតាមសម្ដេចព្រះដំអចរិយាបណ្ឌិតឈឹងមិនឈាមបាញ់មិញហ្នឹងលោកឆ្លើយថាពីក្រោមហ្នឹងថ្មហ្នឹងទៅបន្តពីដីទៅហើយកណាទៅដល់លើនឹងយកដុំថ្មទៅដាក់ក៏វានៅលើនឹងតដែលដែរកន្លែងហ្នឹងក៏សំហេតុផលហើយទៅតាមវិន័យណាព្រោះវិន័យហ្នឹងជ្រៅទៅដោយកិច្ចហើយអ្នកឆ្លៀសប្រតិពលហើយអ្នកដែលចេះដឹងវិន័យនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងហ្នឹងបន្ទាប់អំពីសម្ដេចព្រះមង្គលទេពាចារ្យអ៊ំសុំលោកសកុតទៅនៅសាលអ្នកប្រាជ្ញចាស់ទុំមួយព្រះអង្គទៀតគឺសម្ដេចព្រះធម្មតិខិតលោះឡាយប៉ុន្តែឥឡូវនេះបញ្ជន104ទៅហើយណាចាស់ហើយមិនអាចមកធ្វើអញ្ចឹងប៉ិននិនងបើថាដឹកនាំធ្វើយ៉ាងម៉េចឲ្យមើងទៅមកក្នុងអ្នកវិន័យមើងទៅមកកុំពីណាមកប្រកែកអីទៅមិនរួចទេកណានៅចាំបានកណាមកដល់ភ្នំពេញដំបូងវត្តខណ្ឌណាអ្នកមានវត្តខណ្ឌអ្នកមកហ៎ណាសីមានៅវត្តខណ្ឌនោះជាប់គាំងមួយថ្ងៃកណាធ្វើអត់ចេញហ្នឹងហើយជាប់គាំងមួយថ្ងៃ
នឹងដល់ចុងក្រោយសម្ដេចបឋមលិខិតក៏និមន្តចេញទៅវត្តសម្ដេចព្រះមង្គលទេពាចារ្យអ៊ុំសុំក៏និមន្តចេញទៅវត្តទៅទាំងអស់ចេញទៅបានគ្រូចឹកជួនចឹកភិរិននៅវត្តបន្ទុំនោះដឹកនាំធ្វើទៅហ្នឹងហើយពីព្រះអង្គហ្នឹងណតោះគ្នាមិនត្រូវគ្នាណាហ្នឹងប៉ុន្តែមានអ្នកប្រាជ្ញចេះដឹងវិន័យពូកែម្នាក់ទៀតជាក្រហស់នៅខាងបាត់ដំបងអាចារ្យគំអ៊ីវណាក៏ចេះដឹងសីមានឹងច្រើននឹងដែលធ្លាប់ពិភាក្សាណាជាមួយខ្ញុំកណាអីហីគាត់តានិយាយរឿងវិន័យរឿងអីមួយគាត់សូត្របាលីរੂក្នុងចាំណាចាំចាំសូត្របាលីមកតែម្ដងកណាហ្នឹងហើយណាណោចង់និយាយថារណ្ដៅកណាប្រកេនរណ្ដៅរណ្ដៅហ្នឹងដូចជាសម្ដេចបឋមលិខិតប្រកាសណាថាកណាពេលសូត្រត្រូវយកដុំថ្មហ្នឹងដាក់ទៅជាប់ដីកណាដាក់ទៅជាប់ដីឬទៅជាប់ថ្មហ្នឹងណាហើយលោកឲ្យកាត់គូតកណាត់អីនឹងចងឲ្យកាត់ចេញទៀតនោះឲ្យថ្មហ្នឹងទៅកុំឲ្យបាំងកណាត់ហ្នឹងទៅចឹងទៀតប្រកាន់ខ្លៃហ្នឹងដល់សម្ដេចព្រះមង្គលលោកមិនប្រកាន់ចឹងលោកថាដាក់គាត់ហ្នឹងមិនបាច់ទម្លាក់ដាក់ឲ្យទៅមកទៅថ្មក៏ដោយទៅដីក៏ដោយព្រោះនិមិត្តហ្នឹងធ្វើថ្មសុទ្ធក៏បានថ្មលាយដីក៏បានណាថ្មលាយគ្រោះឬក៏លាយលោហៈអីជាតិដីអីក៏បានដែរណាថ្មហ្នឹងមិនមែនតែថ្មសុទ្ធទេនឹងធ្វើបានអញ្ចឹងបើតាមកន្លែងហ្នឹងអាចដាក់ពីលើនឹងថ្មបានបន្តបានគណានឹងមុនអឺឥឡូវនេះចេះរឿងសីមាហ្នឹងរឿងបោះលោកទេគ្រាន់តែចង់បន្សាបចិត្តខ្វល់ញាតិញោមបន្តិចថាទោះបីសីមានឹងយ៉ាងម៉េចក៏ដោយវាអត់មានខូចបន់ញាតិញោមទេកុំមកខ្វល់ជាមួយលោកចំឯងមកបញ្ចុះសីមាតិចបញ្ចុះអត់ចុះបន់ឯងវាទៅតាមសីមាខុសនឹងទៅមែនទេបន់ញាតិញោមនឹងចិត្តគ្មាននៅដុំថ្មនឹងទេហ្នឹងហើយហើយដោយសារឥឡូវយើងវាសម័យទំនើបដោយសារធ្វើទៅវាមាន2យន់អីចឹងអីសម្ណាក៏វាខានមើលវិន័យកន្លែងហ្នឹងយូរដែរហើយនិយាយពីការយកថ្មជានិមិត្តអីត្រូវកុំឲ្យវាកម្រើកុំឲ្យវាផើពីដីអីចឹងណានិយាយតែដីអញ្ចឹងមកវាជាប់ពាក្យដីនោះហ្នឹងទៅហើយដល់អញ្ចឹងយើងមានជន់ទៅលើទៀតហើយមានការកសាងអញ្ចឹងចាំលោកវិភាសាលោកនឹងដឹងព្រោះមានព្រះអង្គគ្រូជាអ្នកគ្រូវិន័យអីមកច្រើនលោកមិនធ្វើឲ្យខុសទេប៉ុន្តែសរុបមកវិញថាទោះបីជាសីមានោះក្នុងលក្ខណៈអីក៏ដោយមែនទែនទៅដូចជាព្រះមហាវិមលធម្មមានធរណីការអញ្ចឹងថារឿងនេះជារឿងរបស់លោកសុទ្ធជារឿងរបស់បព្វជិតសុទ្ធញាតិញោមគ្រាន់តែចូលរួមអនុមោទនាបើទោះជាត្រូវឬក៏មិនត្រូវអត់មានមកខូចបន់ញាតិញោមឡើយអញ្ចឹងណាញាតិញោមកុំខ្វល់លោកធ្វើម៉េចធ្វើទៅធ្វើតាមលោកអនុមោទនាសាធុឲ្យទៅសម្រានទៅកុំខ្វល់ត្រូវឬក៏ខុសស្រេចលើលោកអ្នកចាត់ចែងរបស់លោកអញ្ចឹងមិនមែនទោះបីជាសីមានឹងបានបញ្ចុះត្រូវក៏ដោយជួនកាលយើងគិតតែត្រូវថាយើងថាធ្វើឲ្យត្រូវដាក់តលដីឬក៏ដាក់ខាងលើនឹងឬក៏យើងបានវិនិច្ឆ័យនឹងច្បាស់ប៉ុន្តែពេលសូត្រខុសគឺយើងអត់ដឹងវាមានវិញមានបញ្ញាពីអន្តរាយមានច្រើនរឿងណាស់សីមានោះហ្នឹងហើយ
សូត្រកម្មវិជាសម្បត្តិហ្នឹងត្រូវទៅសូត្រច្បាស់ភាសាបាលីហ្នឹងសូត្រវ៉ែវ៉ែវ៉ែមើលតែខ្វែងហ្នឹងសូត្រអត់ឡើងទេអអីយើងថាភិក្ខុប្រមាណអង្គទៅចូលរួមហ្នឹងយ៉ាងតិច4អង្គទៅណា4អង្គណាហើយ4អង្គ5អង្គហ្នឹងឈរហេងសួយទៅមាន4 5អង្គស្អុយនៅក្នុងហ្នឹងឧទាហរណ៍វាអាចខូចទៅតាមបរិស័ទសម្បត្តិទីគឺយើងអត់ដឹងដែរប៉ុន្តែសរុបមកវិញថាញាតិញោមកុំខ្វល់បើអាត្មានិយាយថាឥឡូវបើយើងនិយាយឲ្យចានវែងឆ្ងាយណាវែងឆ្ងាយថាណែបើសិនជាលោកសោតខុសអាហ្នឹងក៏អត់ឡើងសីមាហ្នឹងអត់ឡើងទេអត់ញាតិញោមទៅខ្វល់មួយហ្នឹងទៀតបានការអីអត់ប្រយោជន៍អីទេអអីលោកលោក20អង្គហ្នឹងលោកឈរជាងកាលលោកច្រើនតែឈរជាជួចេះឈរជួតតគ្នាលោកតែ2អង្គហ្នឹងដាច់ភេទបុះអត់ឡើងមកឈរតនឹងដែរមានដាច់ហត្ថបត្តិបាទដាច់ហាហត្ថបត្តិបាទឯងសីមាហ្នឹងក៏អត់ឡើងដែរអញ្ចឹងបានដើម្បីឲ្យវាមានហៅថាភេទបន្ថយប្រឋានឬក៏កង្វះខាតហ្នឹងវាកាន់តែតិចទៅមិនគួរឈរជាជួដោយប្រពៃណីយើងធ្លាប់ធ្វើទេត្រូវរំដៅកន្លែងណាមកមកឈោជុំគ្នាបើវាស្អុយមួយពីរក៏អត់អីដែរនៅជាប់ហាត់តបាស់ហ្នឹងហើយបើមិនចឹងអានឹងមានរឿងរ៉ាវច្រើនទៀតអញ្ចឹងមានន័យថារឿងដែលគូអន្តរធានមានច្រើនទៀតមិនមែនតែរឿងបច្ចុះដុំថ្មមិនអីមិនដែលយើងកំពុងនិយាយគ្នាហ្នឹងទេញាតិញោមញ៉ាំងចិត្តឲ្យទីជ្រះថ្លាអនុមោទនានៅសមិទ្ធផលដែលបានកសាងនេះទៅបានហើយហើយធ្វើតាមលោកសិនទៅអនុមោទនាទៅល្អហើយហើយយ៉ាងណាយ៉ាងណាថ្ងៃក្រោយលោកសិក្សាទៀតថាបើត្រឹមត្រូវហើយលោកទុកចឹងទៅឃើញបើសិក្សាមិនត្រូវទេលោកធ្វើសង្ឃសត្វ4 10អង្គចប់មិនបាច់អីណានអីទៀតទេនឹងសូមបញ្ចប់ប៉ុណ្ណឹងឆ្ងល់ថាម៉េចណាដូចនិយាយមិនអញ្ចឹងបើសូត្រអត់ច្បាស់ក៏អត់ឡើងដែរឧទាហរណ៍វិញទៀតគឺគាត់ចង់ដឹងថាក្នុងនោះមានប្រសងនឹងលោកលោកអវៈវិទ្យាលោកភេទមកទូអញ្ចឹងដូចនិយាយមិនអញ្ចឹងថាបើយើងឈរតគ្នាជាជួរមានស្អុយ2 3មកវាដាច់អញ្ចឹងបើយើងឈរជុំគ្នាវាអាចនៅជាប់ហត្ថបាសជាមួយអ្នកនៅល្អហ្នឹងហើយឆ្លោះគ្នាវាខូចតាំងពីឆ្លោះម៉េះឥឡូវតាមសំណុំពរខ្ញុំមកណាគួរតែឈប់ភាសារឿងសីមាហ្នឹងទៅប្រកាសព័ត៌មានថាត្រូវធ្វើម៉េចវិញទៅរឿងនេះរឿងលោះលោកសុទ្ធត្មងហ្នឹងហើយវាការងាររបស់លោកសុទ្ធត្មងអាហ្នឹងហើយចាំភាសាទៀតហើយខ្ញុំកណាមិនអោយអ្នកទាំងអស់គ្នាដែលស្ដាប់ហើយនឹងយកគំនិតយកមកគិតព្រួយបារម្ភមកលើអាក្រមកលើអាក្រមតាមអាត្មាគិតអីអត់ទេនឹងព្រោះរឿងនេះរឿងរបស់លោកសុទ្ធតែម្ដងញាតិញោមកុំព្រួយជាមួយលោកអីអត់អត់អីទេចង់ប
ថែមណាថែមញាតញោមចឹងឈប់សង្ស័យទាំងអស់គ្នាណាថាបុណ្យរបស់ញាតញោមនោះគឺពេញបរិបូរចំណែកនៅបច្ចន្តរាងឬក៏យ៉ាងម៉េចមួយមួយពីរសង្ឃកម្មសីមាកម្មហ្នឹងជារឿងរបស់ភិក្ខុសង្ឃដែលប្រជុំគ្នាធ្វើណាសូមអនុមោទនាបុណ្យឥឡូវហ្នឹងព្រះអង្គសានព្រះរេតហ្នឹងសុំបន្តិចណាសុំខ្លីហ៎សុំខ្លីណាជាក់ទៅចុះណាសូមក្រាបថ្វាយបង្គំសម្ដេចព្រះពោធិវាំងសម្ដេចព្រះឧត្តមចរិយាសម្ដេចព្រះពុទ្ធជ័យមុនីសម្ដេចព្រះឧត្តមមុនីសម្ដេចគ្រប់ព្រះអង្គព្រះថេរានុថេរៈគ្រប់ព្រះអង្គឥឡូវខ្ញុំកណាក្រនៃជំរាបញោមញាតថាបនញោមញាតមិនខូចទេបានបនប៉ុន្តែរឿងនេះជារឿងសង្ឃកម្មរបស់សង្ឃជំនុំគ្នាធ្វើទេហើយជំនុំគ្នានេះឥឡូវខ្ញុំកណាអាត្មានេះក៏ទទួលភារៈនឹងខ្លីទេប៉ុន្តែបើសិនជាអាចនិយាយវែងក៏បានដែរប៉ុន្តែនិយាយខ្លីក៏បានហើយលើកឡើងខាងដើមមិញដោយសម្ដេចលោកថាពីដើមឡើយមានឧបាសកម្នាក់អ្នកចេះច្បាស់លាស់ខាងសីមាដែរគឺលោកគ្រូធម្មេចាវិនិយាចាគំអ៊ីវមិនមែនជាការអួតអាងអីទេអាត្មានឹងគឺជាកូនសិស្សរៀនសីមាពីគាត់នឹងផ្ទាល់ហើយដើរជាមួយគាត់នៅបាត់ដំបងឡើងឆ្អែតដែរអាត្មារៀនកពីផ្សេងផ្សេងមកគ្រាន់តែសុំបញ្ជាក់ពីរឿងសីមាក្នុងបញ្ហាថ្ងៃនេះប្រគេនជូនតិចទៅចុះហើយសូមអធិស្ឋានថាអ្វីដែលខ្ញុំកណាលើកឡើងទៅនេះមិនសង្ឃឹមថាមានការគ្រប់គ្រងឬមិនគ្រប់គ្រងទេបើសិនជាប្លែកពីតិចដែលមិនដែលដឹងមិនដែលឃើញមិនដែលឮអីនោះសូមអធិស្ឋានទៅចុះប៉ុន្តែសូមសារភាពថាខ្ញុំកណាថាទៅតាមកពីទេថាទៅតាមច្បាប់មានក្នុងបត្រៃបៃដកច្រើនជាងគេបំផុតគឺនៅក្នុងសមន្តបសាទិកាអដ្ឋកថាព្រះវិន័យដែលចេញពីទឹកដីនេះស្រាប់ហើយជាពិសេសតតយៈសមន្តបសាទិកាឡើងទៅហើយនឹងកពីវិមតិវិនូទនីដីកាហើយនឹងដីកាបតិមោកមានបានបញ្ជាក់សរុបទៅក្បោះក្បាយអស់រហូតដល់បើបានសិក្សាគឺញោមញាតដែលឆ្ងល់នឹងអត់ឆ្ងល់ទេពាក្យថាព្រះសង្ឃចងសីមានេះកើតឡើងដូចព្រះមហាវិមលធម្មលើកឡើងពីរឿងដំបូងធ្វើឧបោសថទេប៉ុន្តែដើម្បីកំណត់សីមានឹងឲ្យស្រួលទៅបានព្រះអង្គអនុញ្ញាតខណ្ឌសីមាប៉ុន្តែរឿងដែលវាស្មុគស្មាញខ្លាំងគឺព្រះមហាកាសបៈលោកចងសីមានៅក្នុងក្រុងរាជគ្រឹះនឹងមហាសីមាមានវត្ត8ដណ្ដប់វត្តនៅក្នុងនឹងអញ្ចឹងបើធ្វើសង្ឃកម្មវត្តណាប្រសងគ្រប់វត្តត្រូវតែមកចូលរួមខានមិនបានរហូតដល់នៅក្នុងសេតមោជនគាថាថាប្រសងធ្វើសង្ឃកម្មមានប្រសងមួយអង្គនៅចងាយ13យោជកម្មនឹងខូចដោយសារអីលោកថាដោយសារលោកធ្វើក្នុងមហាសីមាបើដូច្នេះសង្ឃកម្មនឹងមានបញ្ហាបានលោកឲ្យចែកទៅជាខណ្ឌសីមាផ្នែកអាពាក្យចែកខណ្ឌសីមានឹងលោកបានបញ្ជាក់ថាអញ្ចេះពាក្យថាចងសីមាមិនមែនសីមាត្រឹមតែផ្ទាល់លើផែនដីទេសូម្បីលើភ្នំលើកុដិលើផ្ទះលើប្រាសាទក៏ចងសីមាបានដែរប៉ុន្តែហាមដាក់និមិត្តពីរកន្លែងទី1លើដើមឈើ
ទី2លើអាកាសពាក្យថាលើអាកាសអត់មានអីត្រសោះអាហ្នឹងបានខុសបើមានរបស់ត្រមិនហៅថាលើអាកាសទេបញ្ហានេះធ្លាប់មានជជែកនៅស្រុកខ្មែរអញ្ចឹងហាមតែពីរទេគឺលើដើមឈើនិងលើអាកាសរីឯផ្ទះកុដិវិហារប្រាសាទច្រើនជាន់មានអធិប្បាយយ៉ាងច្រើនប៉ុន្តែបើចង់ស្ដាប់ដោយខ្លីថាអញ្ចេះបើប្រាសាទជាន់លើកុដិវិហារជាន់លើយកដុំថ្មទៅដាក់នៅខាងក្រៅអញ្ចឹងសីមាហ្នឹងវាមានទាំងលើផងមានទាំងក្រោមផងបើសិនជាដាក់និមិត្តហ្នឹងខាងក្នុងអញ្ចឹងសន្មត់ពីខាងក្នុងសីមាវិរុទ្ធត្រឹមដុំថ្មអោសបតតកាត់ត្រឹមដុំថ្មវិមតិវនុតនីថាតើគេត្រូវដាក់ថ្មប្រមាណច្រើនបំផុត3ដុំឡើងរៀងដោយដុំចក្រាន4ដុំរៀងដោយការ៉េ5ដុំរៀងពហុកោណបើចុះមិនបានគេដាក់8 9ដុំដាក់តាមអរហន្ត9ទិសដើម្បីឲ្យគេបូជាទៅបានបន់ច្រើនបានគេនិយមធ្វើ9នឹងនោះប៉ុន្តែតាមពិតចាប់ពី3ដុំឡើងទៅវិបតិបនុតនីថាបានហើយសីមារត់តាមដុំថ្មបើដាក់ដុំថ្មខាងក្រៅសីមាវានៅខាងក្រៅអញ្ចឹងត្រាតតាមដុំថ្មហើយបើនៅខាងក្រៅអញ្ចឹងបើជន់លើដាក់តែមួយហ្នឹងខាងក្រៅហ្នឹងពាត់ជុំវិញហ្នឹងសីមាទាំងលើទាំងក្រោមទាំងអស់ព្រះវិជ្ជរៈបញ្ញោលោកថាប្រសាទច្រើនជន់ក៏ដោយដាក់ពីខាងក្រោមហ្នឹងដាក់ខាងក្រៅអញ្ចឹងឡើងទៅលើប្រមាណជន់ក៏បានដែរប៉ុន្តែបើសិនជានៅបន្ថែមអាមួយទៀតត្រង់អាជន់លើហើយដាក់ជន់លើលោកថាអាហ្នឹងលោកខានមើលយូរលោកភ្លេចដែរមិញលោកដោះស្រាយរួចខ្លួនតែនេះបើអាជន់ខាងលើហ្នឹងដាក់នៅខាងក្នុងសីមាវាមានតែខាងលើទេខាងក្រោមអត់មានទេបើសិនជាដាក់នៅខាងក្នុងជាងរត់ត្រឹមដុំថ្មសីមាមាននៅខាងក្នុងទេអត់មានដល់ក្រោមទេប៉ុន្តែបើដាក់ខាងក្រៅជាងមានទាំងខាងលើមានទាំងកាត់មានទាំងខាងក្រោមប៉ុន្តែបើសិនជាដាក់នៅលើចុងសសរដែលប្រាសាទឬក៏ពហិយហ្នឹងមានសសរតែម្ដំធ្លាយពីក្រោមដល់លើដាក់នៅជាន់លើនៅលើចុងសសរយកត្រឹមចុងសសរអានឹងជាប់ដល់ក្រោមដើម្បីកុំឲ្យប្របាក់យល់លោកនិយាយពីឧបមារឿងភ្នំភ្នំដូចផ្សិតឬក៏ភ្នំដូចឆាត់ញោមស្គាល់ដែរបើសិនជាធ្វើសីមាពីលើអាកពូលដូចឆាត់ហ្នឹងអាខាងក្រោមអត់មានសីមាទេសីមាមានតែលើកពូលហ្នឹងអត់ធ្លាយមកដល់ក្រោមទេហើយបើសិនជាភ្នំធម្មតាទៅធ្វើលើកពូលភ្នំប៉ុន្តែបើអាខាងក្រោមភ្នំហ្នឹងមានរូងអាចមនុស្សនៅក្នុងហ្នឹងបានហើយសីមាហ្នឹងឯងមិនអាចបើសិនជារូងហ្នឹងមិនប៉ិនសីមាទេសីមាអត់ធ្លាក់មកទៀតហូចនិយាយដល់ខ្លីដូចពស់បើកពពាភ្នំដូចពស់បើកពពាដែលមានកងក់ដូចអាចនៅពីលើកពូលហ្នឹងបានបើទៅធ្វើសីមាលើហ្នឹងចងលើហ្នឹងអង្ក្រមអត់មានទេវាមានអញ្ចឹងហើយមួយទៀតបើយើងធ្វើសីមាអង្ក្រមនេះធ្វើរួចហើយយើងចង់ចាក់ដីបន្ថែមកពស់20 30ម៉ែត្រទៅលើសីមានៅតែមានហើយស្រាប់តែធ្វើរួចហើយទឹកចំនួនហូរកាត់ហ្នឹងសីមានៅមានដដែលចង់ធ្វើសង្កកម្មធ្វើរៀនដាក់ធ្វើធ្នើដាក់អង្គុយលើហ្នឹងមិនមែនអង្គុយលើអាកាសទេអង្គុយលើឈើហ្នឹងជាប់ដីនៅតែធ្វើកើតទៀតបើដូច្នេះរឿងរ៉ាវមានវែងឆ្ងាយប៉ុន្តែបើវិនិច្ឆ័យទៅតាមវិន័យនេះនៅក្នុងគម្ពីរសមន្តបសាទិកាបើពហិយច្រើនជាន់អញ្ចឹងបើដាក់ជាន់ខាងលើហ្នឹងនៅខាងក្រៅអាហ្នឹងបានជាប់ទាំងលើទាំងក្រោមបើដាក់នៅខាងក្នុងអញ្ចឹងអាហ្នឹងបានជាប់តែខាងលើហ្នឹងទេវាអត់ទៅណាទេវារត់ទៅតាមដុំថ្មហ្នឹង
ប៉ុន្តែរឿងដែលសំខាន់នៅស្រុកខ្មែរយើងបញ្ហាដែលធ្លាប់មានពីកន្លងមកពីរឿងហត្តបាសធ្វើសង្ឃកម្មសីមាកម្មនេះជាសង្ឃកម្មសង្ឃកម្មនឹងត្រូវនៅក្នុងសីមាឯក្នុងសីមានឹងភិក្ខុក្នុងសីមានឹងអត់ឲ្យដាច់ហត្តបាសអត់មានសីមាយកអាសីមាភូមិធំយកមកធ្វើវាធំពេកយកវាសង្ឃគៀមមកវត្តអញ្ចឹងក្នុងមកវត្តនឹងជាសីមាមួយសម្រាប់ធ្វើអាសីមាតូចនេះជាសីមាសម្រាប់ធ្វើសង្ឃកម្មតូចនេះអញ្ចឹងប្រសងនៅក្នុងសីមានឹងត្រូវតែជុំគ្នាបើមិនជុំគ្នាធ្វើមិនឡើងទេអានឹងមានន័យថាក្នុងវត្តនឹងបើយកវិសង្ឃគៀមត្រឹមរបងវត្តពេលចាប់ផ្ដើមសូត្រឲ្យទៅលោកនៅក្នុងវត្តនឹងគឺត្រូវតែជុំទាំងអស់បើមិនជុំទេបើអត់មានឆន្ទៈទេអត់មាននាំអដែងនាំឆន្ទៈនាំឆន្ទៈទៅទេអានឹងគឺថាអត់បានទេដូច្នេះឲ្យតែប្រសងនៅក្នុងនឹងត្រូវជុំហត្តបាសប៉ុន្តែញោមញាតនៅជុំក្នុងនឹងបានប៉ុន្តែកុំជាប់ជាមួយលោកវិញប៉ុន្តែបើប្រសងនៅក្នុងវត្តនឹងឧបមាដោយស្រុកខ្មែរនៅសង្ឃតាមរោងទិសតាមដើមឈើឲ្យតែនៅក្នុងវត្តនឹងចាត់ទុកថាខូចព្រោះនៅក្នុងសីមាអានេះមួយមួយទៀតលោកសោតនឹងច្រើនអង្គខ្លះដកដង្ហើមអង្គខ្លះសោតទៅអត់ចាំគ្នាមានន័យថាបើ20អសរឲ្យគ្រប់ទាំង20អសរបើសោត4អង្គ20អសរទាំង4អង្គបើសោត2អង្គ20អសរទាំង2អង្គហើយដល់ដកដង្ហើមទៅអង្គខ្លះបានតែ8ដប់អសរដាច់បាត់2 3អសរអង្គខ្លះទៀតដកម្នាក់សីមានឹងអត់ឡើងញាត់វិបត្តិមកដូច្នេះសោតតែម្ដងឯងក៏ដោយឲ្យតែគ្រប់អសរឈប់តណាតទៅនឹងវិញសោតច្រើនអាងគ្នានឹងអង្គមួយសោតអង្គមួយមិនតន់សោតអានឹងតែជាបញ្ហាមួយទៀតដូចលោកគ្រូសួរមិញថាមានលោកបួសមិនឡើងមានលោកអីហ្នឹងអារឿងហ្នឹងហើយបានជាមិនបាច់ធ្វើកលាចងអំបោះយកក្រោយកអីទេឈរមកគៀកគ្នាមិនណែនទៅបើសិនជាមានលោកក្នុងនឹងគៀកយើងនឹងអង្គណាបរាជិកអង្គណាបួសមិនឡើងអង្គណាប្រឡំវាខ្ទាស់ហត្តបាសមែនប៉ុន្តែអាឆ្វេងអាស្ដាំមកលិចកើតវាជាប់គ្នាវានៅតែឆ្លងប៉ោះជាប់គ្នាវិញដដែលបានជាខ្ញុំកណាំបាច់ចាំវោះហាត់មិនហាត់ទេជួយគៀកគ្នាទៅអង្គនឹងបរាជិកមួយនៅក្បែរនឹងម្លងទៅក៏វានៅតែជាប់ហត្តបាសធ្វើគ្នាបានជាប់គ្នាបានវិញអញ្ចឹងសន្មតនេះពហិនេះអាចដាក់ដុំថ្មនៅខាងលើក៏បានខាងក្រោមក៏បានប៉ុន្តែបើដាក់នៅខាងក្នុងសីមាបានតែមួយទេបើដាក់ខាងក្រៅបានទាំងលើទាំងក្រោមសូមនិមន្តជ្រាបកណាសាធុអញ្ចឹងមកទៅប៉ុណ្ណឹងហើយណាតែនេះមានចំណេះដឹងច្រើនណានឹងយកមកជជែកគ្នាតែកណាយើងជជែកទៅចេះតែមានមតិលើកឡើងច្រើនណាហើយសុទ្ធតែត្រឹមត្រូវនឹងព្រោះសិក្សារៀនសូត្រអញ្ចឹងសូមប្រគេនព្រះអង្គវត្តខ្មែរសរីលង្កាថាថ្ងៃនេះខ្ញុំកូណាជាមួយនឹងសម្ដេចព្រះដំអចារ្យាមណ្ឌិតឈឹងមន្ជាណានឹងដឹកនាំធ្វើសីមានេះឲ្យមាននៅខាងលើនេះមិនបាច់ដល់ក្រោមនេះកុំឲ្យពិបាកណានឹងមានកណាអរគុណព្រះអង្គគ្រូសានភេរិតណាដល់និយាយចឹងមិនដឹងថាកណាធ្លាប់រៀនកន្លែងហ្នឹងដែរវាភ្លេចបាត់ទៅអញ្ចឹងសរុបមកញាតិញោមអស់ព្រួយបារម្ភខ្ញុំណាសុំកែពាក្យបន្តិចដែរនិយាយច្រឡំកន្លែងនិមិត្តកន្លែងដាក់ទឹកណាដាក់ទឹកជាសីមាហ្នឹងមិនហៅថាឧបតកុខេបសីមាទេអាហ្នឹងហៅថាឧតកនិមិត្តជានិមិត្តនិយាយច្រឡំមួយកន្លែងហ្នឹងនេះមិនមែនមានដែរប៉ុន្តែវានៅក្នុងណាវាក្រាន់តែជាណាក្រាន់តែជាអានិមិត្តគាត់កែពាក្យកុំឲ្យច្រឡំហើយរឿងបច្ចុះខាងលើហ្នឹងខ្ញុំណាសារភាពថាកន្លែងហ្នឹងអត់ច្បាស់បានខ្ញុំណាអត់ហ៊ាននិយាយមិញហ្នឹងឲ្យបានបងគ្រូជួយបន្ថែមមកឲ្យច្បាស់ញាតិញោមមិនបាច់សង្ស័យអីទៀតទេគាត់សូមអរគុណ
សាធុអស់សង្ស័យទាំងអស់គ្នាញោមណាសូមអនុមោទនាបុណ្យនឹងឯងអញ្ចឹងព្រះអង្គមេវត្តរកធូបមកដុំមកហើយតោះមានចាប់ផ្ដើមរៀបចំទាំងហើយនិមិត្តសីមាយកទៅអភិស័យហើយព្រះសង្ឃនឹងធ្វើសីមាកម្មណាព្រោះនឹងឯងចាប់ផ្ដើមចុះនេះនេះជាបុណ្យកុសលធំណាថ្ងៃនេះណាបងណានឹងឯងព្រោះមួយម៉ោងនេះបុណ្យកុសលធំទាំងអស់គ្នានឹងឯង